សួស្តីបងប្អូនទាំងគ្នានៅថ្ងៃនេះខ្ញុំលើកយកករណីមួយដែលស្ដាប់ហើយវាមិនគួរឲ្យជឿហើយក៏ហួសចិត្តខ្លាំងណាស់ដែលបងប្អូនម្នាក់គាត់ត្រូវដេកស្ម័គ្រនៅឯមន្ទីរពេទ្យហើយនៅពេលហ្នឹងក៏មានសង្សារដែលជាមិត្តស្រីរបស់គាត់ណាមកមើលសួរសុខទុក្ខគាត់ដែរប៉ុន្តែរឿងដែលយើងហួសចិត្តខ្លាំងមិត្តស្រីរបស់គាត់ដែលមកសួរសុខទុក្ខគាត់មានរហូតដល់17នាក់ដែលដំណើរដំតងកាលពីនៅថ្ងៃទី24ខែមិនិនានៅក្នុងឆ្នាំ2025នៅយប់នោះមានបុរសម្នាក់គាត់អាយុ32ឆ្នាំគាត់កំពុងតែបើកឡានម្នាក់ឯងនៅតាមដងផ្លូវស្រាប់តែនៅពេលនោះគាត់ជិះទៅបុកបកគោភ្លើងនៅតាមដងផ្លូវនឹងមកទៅហឹងដែលធ្វើឲ្យគាត់បាត់បង់ស្មារតីទៅហើយសភាពឡានរបស់គាត់វិញគឺខ្ទេចដូចនៅក្នុងហុកនឹងអញ្ចឹងហើយបុរសដែរជិះទៅកង់ឡាននោះគាត់សន្លប់បាត់បង់ស្មារតីនៅក្នុងឡាននឹងតែម្ដងអ្នកធ្វើដំណើរឆ្លងកាត់ហើយអ្នកភូមិនៅជិតៗនោះក៏បានទេប៉ឹងប៉ូលីសហើយនឹងហៅឡានពេទ្យមកផងដែរថាតើនឹងមានរឿងអីកើតឡើងបន្តបន្ទាប់ទៀតពួកយើងនាំគ្នាទៅស្វែងយល់លម្អិតជាមួយគ្នានៅក្នុងវីដេអូនេះកងឡានដែលបើកបរហើយបានជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគាត់មានឈ្មោះថាយ័នចឹងយីហើយនៅក្នុងវីដេអូនេះខ្ញុំនឹងហៅគាត់ថាអាចឹងបន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍ហើយគាត់មានរបួសខ្លាំងនៅចំក្បាលរបស់គាត់ហ្នឹងតែម្ដងដែលធ្វើឲ្យគាត់ដេកស្ដុកស្ដឹងគេហៅថានៅក្នុងសភាពខូម៉ាចឹងណាហើយនៅពេលហ្នឹងដែរខាងដុកទ័រក៏បានបញ្ញាបញ្ញាតាក់តងទៅកាន់ម៉ាក់ផងអាចឹងហើយពួកគាត់ក៏បានជំរាបដំណឹងហ្នឹងទៅកាន់សង្សាររបស់អាចឹងដែលបានរស់នៅជាមួយគាត់អស់រយៈពេល3ឆ្នាំបន្ទាប់មកទៀតទាំងម៉ាក់អាចឹងហើយនឹងសង្សារចឹងម្នាក់ហ្នឹងពួកគាត់ទាំងពីរនេះបានបញ្ញាបញ្ញាមកកាន់មន្ទីរពេទ្យនៅសពពេលជាមួយគ្នានឹងដែរខាងក្រុមប៉ូលីសនោះវិញកំពុងតែធ្វើការស៊ើបអង្កេតនៅកន្លែងកើតហេតុគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយក៏រកឃើញថាឡានដែលជិះទៅបុកបកគោហ្នឹងម្ចាស់ឡានហ្នឹងមិនមែនជាឈ្មោះរបស់អាចឹងទេក៏ប៉ុន្តែឡានហ្នឹងវាមានឈ្មោះជារបស់មនុស្សស្រីម្នាក់ហួចហើយប៉ូលីសក៏បានតាក់តងទៅកាន់ម្ចាស់ឡានមួយហ្នឹងនៅពេលដែលម្នាក់ស្រីនោះដែលជាម្ចាស់ឡានហ្នឹងបានដឹងរឿងហ្នឹងហើយនាងភ័យតក់សុតជាខ្លាំងអំពីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយនាងក៏បានសួរប៉ូលីសទៅថាហេតុចុះអញ្ចឹងដែលជាអ្នកបាក់ឡានហ្នឹងឥឡូវគេយ៉ាងម៉េចទៅហើយដល់ពេលហ្នឹងប៉ូលីសបានទេមកនិយាយប្រាប់នារីម្នាក់ហ្នឹងហើយបន្ទាប់មកទៀតនាងដឹងថាអូឥឡូវហ្នឹងអាចឹងកំពុងតែដេកសម្រាកនៅមន្ទីរពេទ្យនាងក៏បានចុចបិទទូរស័ព្ទហ្នឹងទៅហើយបញ្ញាបញ្ញាធ្វើដំណើរទៅកាន់មន្ទីរពេទ្យបន្ទាប់ពីនាងបានទៅដល់មន្ទីរពេទ្យហើយនាងបានឃើញអាចឹងកំពុងតែដេកសន្លប់ស្ដុកស្ដឹងនៅលើខែពេទ្យហ្នឹងហើយក៏មាននារីម្នាក់ទៀតតែអង្គុយនៅក្បែរអាចឹងហើយនិយាយថានាងគឺជាសង្សាររបស់អាចឹងដែលបាននៅជាមួយគ្នាអស់រយៈពេល3ឆ្នាំមកហើយដែលធ្វើឲ្យមនុស្សស្រីទាំងពីរនាក់ហ្នឹងសម្លឹងមុខគ្នាទៅវិញទៅមកនៅក្នុងកសែភ្នែកអត់សប្បាយចិត្តទេនៅត្រង់កន្លែងនេះដូចជាអាទិភ្លើងជីបុកគ្នាអញ្ចឹងណាតែអត់ទាន់អស់នៅមានរថភ្លើងមកជាបន្តបន្ទាប់ទៀតក៏មានមនុស្សស្រីទី3បានមកដល់មន្ទីរពេទ្យដើម្បីសួរសុខទុក្ខអាចឹងដែរហើយបន្តទៀតក៏មានមិត្តស្រីទី4បានមកដល់ដែលក្រោយមកគេដឹងថាមិត្តស្រីទី3ហើយទី4ហ្នឹងតែងតែផ្ញើសារនិយាយលេងញ៉ែញ៉ងជាមួយនឹងអាចឹងជារៀងរាល់ថ្ងៃប៉ុន្តែចាប់តាំងពីយប់ថ្ងៃទី24ហ្នឹងមកពួកគេទាំងពីរនេះអត់អាចតាក់ទងមកកាន់អាចឹងបានទាល់តែសោះពួកគេទាំងពីរនេះបារម្ភជាខ្លាំងហើយពួកគេក៏បានទេទូរស័ព្ទទៅកាន់លេខផ្ទះរបស់អាចឹងនៅពេលគឺម៉ាក់អាចឹងជាអ្នកលើកហើយបាននិយាយប្រាប់ទៅកាន់ពួកគេថាជួបគ្រោះថ្នាក់ចរាចរណ៍ហើយកំពុងតែដេកសម្រាកនៅឯមន្ទីរពេទ្យដោយថាម៉ាក់អាចឹងដឹងថាកូនប្រុសរបស់គាត់មានមិត្តស្រីតែម្នាក់ទេដែលរស់នៅជាមួយគ្នាអស់រយៈពេល3ឆ្នាំហ្នឹងណាហើយនៅពេលនឹងដែរម៉ាក់អាចឹងគាត់គិតនៅក្នុងចិត្តថាមនុស្សស្រីដែរទេមកសួរគាត់ពីអ្នកហ្នឹងពួកគេជាមិត្តភក្តិធម្មតាផងអាចឹងអីចឹងទៅនឹងបាននិយាយពីបរិយាកាសនៅក្នុងបន្ទប់ព្យាបាលអាចឹងវិញសភាពវាដូចអាប់អួរជាខ្លាំងដោយសារតែមានមនុស្សស្រី4នាក់ហើយនៅពេលហ្នឹងពួកគេម្នាក់ម្នាក់អាអង្គរៀងខ្លួនថា
គេជាសង្សារពិតប្រាកដរបស់អាចឹងនៅពេលណឹងដែរមនុស្សស្រីទាំង4នាក់ហ្នឹងនិយាយថាពួកគេមិនជឿទេដែលអាចឹងក្បត់ពួកគេឲ្យមានមនុស្សស្រីជាច្រើនអ្នកក្នុងពេលតែមួយបែបហ្នឹងបន្ទាប់ពីពួកគេទាំង4នាក់ធ្វើចិត្តឲ្យស្ងប់ហើយក៏ចាប់ផ្ដើមពិភាក្សាគ្នាសាកសួរគ្នាម្នាក់ម្នាក់ក៏បានរៀបរាប់ពីពេលវេលាហើយនិងពីរបៀបដែលគេស្គាល់ជួបគ្នាជាមួយនឹងអាចឹងបន្ទាប់ពីនិយាយគ្នាហើយយកសាច់ការគ្នាហើយមនុស្សស្រីទាំង4នាក់មានអារម្មណ៍ថាខឹងខ្លាំងតែម្ដងគឺពួកគេយល់ហើយថាម្នាក់ផងដែលមានឈ្មោះថាអាចឹងហ្នឹងបានក្បត់ពួកគេនៅក្នុងចំណោមមិត្តស្រីទាំង4នាក់ហ្នឹងមានម្នាក់បានចេញថាអញ្ចឹងមានពេលម្ដងហ្នឹងនាងបានឃើញលេខកូដសម្ងាត់ password ទូរស័ព្ទដៃរបស់អាចឹងហើយនាងចង់ចាំលេខហ្នឹងបានបន្ទាប់ពីមិត្តស្រីទាំង4នាក់គេពិភាក្សាគ្នារួចហើយពួកគេសម្រេចចិត្តថាឥឡូវយកទូរស័ព្ទអាចឹងមកដើម្បីពិនិត្យមើលថាតើនៅក្នុងនឹងគាត់មានលក្ខអាថ៌កំបាំងអីផ្សេងទៀតអត់បន្ទាប់ពីបានដោះសោទូរស័ព្ទដៃអញ្ចឹងហើយដល់វគ្គដែរពួកគេហែកទម្លាយការប៉ັດមកហើយពួកគេនឹកស្មានដល់សោះថានៅក្នុងទូរស័ព្ទដៃនៅអាកន្លែងទេហើយនឹងនៅក្នុង App WeChat កន្លែងផ្ញើសារពួកគេបានរកឃើញថានៅក្នុងបញ្ជីមិត្តភ័ក្ដិ App WeChat របស់អញ្ចឹងទាំងអស់គឺជាមនុស្សស្រីទាំងអស់ហើយអាចឹងហ្នឹងបានរៀបចំ playlist ជាច្រើនផ្សេងៗគ្នាដាក់ឈ្មោះផ្សេងៗគ្នាតំណាងឲ្យស្នេហាតែគាត់មានពេលហ្នឹងមិត្តស្រីទាំង4នាក់ហ្នឹងបានពិភាក្សាគ្នាដើម្បីហែកមុខប៉ັດប្រកបផងអាចឹងពួកគេសម្រេចចិត្តថាឥឡូវយកទូរស័ព្ទដៃអាចឹងផ្ញើសារទៅកាន់មនុស្សស្រីដែលអាចឹងតាក់ទងទាំងអស់ហើយការផ្ញើសារទៅហ្នឹងធ្វើពោលថាអាចឹងជាអ្នកផ្ញើសារទៅអីចឹងណាដែលសរសេរថាឥឡូវហ្នឹងខ្ញុំគ្រូថ្នាក់ចរាចរណ៍ហើយហើយខ្ញុំកំពុងតែដេកសម្រាកនៅមន្ទីរពេទ្យពួកគេបានផ្ញើសារទៅកាន់មនុស្សស្រីជាង200នាក់នៅលើ App WeChat ហើយវាពិតជាដូចអ្វីដែលពួកគេបានរំពឹងទុកអញ្ចឹងតែ3ថ្ងៃក្រោយមកទៀតមានមនុស្សស្រី13នាក់ផ្សេងទៀតដែលអះអាងថាពួកគេជាសង្សាររបស់អាចឹងបានមកកាន់មន្ទីរពេទ្យហ្នឹងសួរសុខទុក្ខអាចឹងហើយមកដល់ចំណុចហ្នឹងគឺមានមនុស្សស្រីរៀងវឹកវរដែរចំនួន17នាក់ដែលអះអាងថាពួកគេជាសង្សារផងអាចឹងហើយអ្នកទាំង17នាក់ហ្នឹងពួកគេមានអាយុចន្លោះពី21ទៅ40ឆ្នាំហើយមានអ្នកខ្លះទៅគឺពួកគេរៀបការហើយតំណតំណងស្នេហាផងអាចឹងមានម្នាក់នោះដែលតាក់ទងគាត់ហ្នឹងអស់រយៈពេល9ឆ្នាំមកហើយហើយអ្នកខ្លះអាចឹងទើបតែតាក់តងរយៈពេល2-3ខែក្រោយមកនេះទេដោយមិត្តស្រីផោះអាចឹងមានរាប់រយនាក់ប៉ុន្តែខ្ញុំនិយាយក្នុងចំណោមទទួលលេខ17នាក់ហ្នឹងទេដោយសារតែមិត្តស្រីទាំង17នាក់ហ្នឹងបានមកកាន់មន្ទីរពេទ្យហ្នឹងហើយនៅក្នុងចំណោមមិត្តស្រីទាំងអស់ហ្នឹងគឺមានម្នាក់ដែលបានមានកូនជាមួយអាចឹងហើយម្នាក់ស្រីដែលខ្ញុំដាក់រូបភាពទៅនេះគឺជាអតីតប្រពន្ធដែលធ្លាប់បានរៀបការនៅជាមួយអាចឹងហើយនាងបាននិយាយថានាងបានរៀបការនៅជាមួយអាចឹងរយៈពេល2ឆ្នាំហើយនាងក៏សម្រេចចិត្តលែងលះទៅដោយសារតែអញ្ចឹងជាប្តីអត់មានភាពស្មោះត្រង់ឡើយហើយនាងបានបញ្ជាក់ទៀតថាពេលដែលនាងកំពុងតែមានកូនណាអញ្ចឹងលួចតាក់តងមនុស្សស្រីខាងក្រៅនឹងនៅម្ដងមុនពេលដែលអញ្ចឹងលែងលះជាមួយនឹងអតីតប្រពន្ធនឹងណាអញ្ចឹងបានសុំឲ្យនាងទៅជួបគាត់នៅឯអាផាតមិនរបស់គាត់ដើម្បីទៅពិភាក្សារឿងលែងលះនឹងអីចឹងណាក៏ប៉ុន្តែនៅពេលដែលខាងប្រពន្ធនេះបានទៅដល់អាផាតមិនមួយនឹងក៏ឃើញថាមានមនុស្សស្រីម្នាក់ផ្សេងទៀតនៅក្នុងអាផាតមិននឹងដែរពេលមកអំពេចនឹងអញ្ចឹងគាត់និយាយកុហកថានេះគឺជាប្អូនស្រីប្រកួតនេះគឺជាអាផាតមិនប្អូនស្រីប្រកួតពេលនឹងដែរប្រពន្ធផកអចឹងនឹងបានរកឃើញសភៅកំណត់ហេតុឃើញមានសភៅកំណត់ហេតុមួយដែលសរសេរពីការមានផ្ទៃពោះហើយក៏មានឈ្មោះអចឹងនៅលើសភៅនឹងដែរនាងដឹងយ៉ាងច្បាស់ថាអចឹងកំពុងតែនិយាយកុហកនេះហើយឥឡូវមកនិយាយពីមិត្តស្រីរបស់អចឹងទាំង17នាក់នៅក្នុងមន្ទីរពេទ្យនឹងវិញមានអ្នកខ្លះនិយាយថាពួកគេមិនមែនជាសង្សារផ្លូវការផកអចឹងទេប៉ុន្តែពួកគេចង់មកកាន់មន្ទីរពេទ្យនឹងដើម្បីមើលថែមកសួរសុខទុក្ខដល់
មិត្តស្រីដែរគាត់បានតាក់តងឲ្យសរសួរគ្នាថាជាសង្សារនឹងគ្នាមានមនុស្សស្រីរហូតដល់30នាក់ដែលជាសង្សារបស់គាត់ពិតប្រាកដហើយមកនៅក្នុងអំឡុងពេលដែលអញ្ចឹងដេកសម្រាកនៅក្នុងមន្ទីរពេទ្យតែមានមនុស្សស្រីស្អាតស្អាតជាច្រើនអ្នកចេញចូលក្នុងមន្ទីរពេទ្យនឹងចេញចូលក្នុងបន្ទប់ផងអញ្ចឹងអត់ដាច់ហ្មងហៅអញ្ចឹងនឹងថាបងសំឡាញ់បងសំឡាញ់អញ្ចឹងណាព័ត៌មានមួយហ្នឹងអត់យូរអត់ឆាប់ទេវាសោះសាយពេញមន្ទីរពេទ្យនឹងតែម្ដងដែលធ្វើឲ្យមនុស្សគ្រប់គ្នាគេឆ្ងល់ជាពិសេសសាច់ញាតិដែលមកមើលអ្នកជំងឺផ្សេងផ្សេងទៀតហ្នឹងបានមកកាន់បន្ទប់ហ្នឹងចង់ដឹងថាតើមាននឹងអីកាត់ឡើងអ្ហ៎មកដល់ពីអញ្ចឹងដេកសម្រាប់ជាបាអស់រយៈពេលប្រមាណថ្ងៃក្រោយមកទៀតគាត់ក៏ដឹងខ្លួនពីខូម៉ានឹងមកវិញហើយគាត់ក៏ទើបតែដឹងថាអឺអាការៈកុហករបស់គាត់ជាច្រើនឆ្នាំកន្លងមកហ្នឹងឥឡូវវាបែកធ្លាយហើយហើយនៅត្រង់ចំណុចនេះខ្ញុំអស់សំណើចជាខ្លាំងគឺអញ្ចឹងគាត់ឮសំឡេងមនុស្សស្រីជាច្រើនអ្នកគាត់ដឹងពីហេតុការណ៍នៅក្នុងបន្ទប់ហ្នឹងហើយគាត់ដឹងថាមានមិត្តស្រីគាត់មកជួបជុំគ្នានិយាយហេតុគេពីគាត់អស់ហើយតែអញ្ចឹងគាត់អត់ងើបមកគួយឯគាត់នៅតែបន្តដេកស្ដុកស្ដឹងធ្វើពុតជីគាត់សន្លប់បាត់បង់ស្មារតីឲ្យសារតែលបួសក្បាលនឹងអញ្ចឹងណានឹងនៅអំឡុងពេលដែលមិត្តស្រីរបស់គាត់អត់នៅជិតគាត់អត់នៅក្នុងបន្ទប់ហ្នឹងណាអញ្ចឹងគាត់ងើបមកគួយងើបមកគួយនិយាយមួយម៉ាក់គាត់និយាយមួយខាងគ្រូពេទ្យអីចឹងទៅប៉ុន្តែនៅពេលមកពេញហ្នឹងពេលដែលមានមិត្តស្រីផ្សេងផ្សេងហ្នឹងបើកទ្វារចូលមកបន្ទប់គាត់គាត់ធ្វើពុតជីដេកអត់ដឹងខ្លួនធ្វើពុតជីគាត់អត់ដឹងរឿងអីទាំងអស់ធ្វើពុតជីគាត់អត់ចង់ចាំអីទាំងអស់ថាគាត់អត់ស្គាល់ពួកគេទាំងអស់គ្នានឹងទេហើយនៅពេលដែលមានមិត្តស្រីផ្សេងផ្សេងជាច្រើនអ្នកចូលមកបន្តបន្តទៀតអញ្ចឹងគាត់ធ្វើពុតជីដេកលក់ទៅតែម្ដងហើយមានសាក់សីជាអ្នកគ្រូពេទ្យគាត់បាននិយាយថាគ្រូពេទ្យវេលាដែលអញ្ចឹងឃើញមនុស្សស្រីចូលមកក្នុងបន្ទប់គាត់អញ្ចឹងគាត់និយាយតាមមកម៉ាប់ទៅថាគាត់អត់ចាំទេគាត់អត់ចាំអីទាំងអស់ហើយមានមិត្តស្រីរបស់គាត់ខ្លះទៅពិតជាជឿថាអញ្ចឹងលបួសធ្ងន់ធ្ងរខ្លាំងប៉ុន្មានរហូតដល់ថ្នាក់បាត់បង់ការចងចាំហើយពួកគេអត់ចង់បង្កការរំខានឬក៏ផ្ដល់ជាភាពវិបាកអីបន្តទៀតឲ្យមកកាន់អញ្ចឹងដែរប៉ុន្តែក្រោយមកទៀតខាងដុកទ័របាននិយាយថាសភាពរបស់អញ្ចឹងហ្នឹងគឺឥឡូវវាប្រសើរឡើងជាងមុនហើយក៏ប៉ុន្តែបើនិយាយពីអញ្ចឹងវិញសភាពរបស់គាត់គាត់នៅតែបន្តដេកដេកកាន់តែយូរជាងមុនទៅទៀតហើយបើនិយាយពីនៅក្នុងមន្ទីរពេទ្យនៅទូមុខបន្ទប់ផោអាចង់នៅក្នុងបន្ទប់ផោអាចង់សត្វតាមមនុស្សដើរចុះឡើងពេញនឹងចឹងណាប៉ុន្តែរូបភាពហ្នឹងវីដេអូហ្នឹងគេដាក់ blur បិទបាំងមុខចឹងទៅបន្ទាប់ពីមិត្តស្រីទាំងអស់ផោអាចង់បានដឹងពីដុកទ័រមកហើយថាស្ថានភាពជំងឺផោអាចង់ហ្នឹងគឺវាប្រសើរឡើងហើយក៏ប៉ុន្តែមើលចរិតអាចង់នៅបន្តដេកធ្វើពុតជាខ្លួនឯងនឹងលបួសធ្ងន់ធ្ងរខ្លាំងណាស់អញ្ចឹងធ្វើឲ្យមិត្តស្រីទាំងអស់គ្នាហ្នឹងណាខឹងកាន់តែខ្លាំងឡើងហើយមនុស្សស្រីទាំងអស់គ្នាហ្នឹងទាមទារឲ្យអាចង់ហ្នឹងរៀបរាប់មកអាចង់ហ្នឹងធ្វើការបកស្រាយមកនៅពេលជាមួយគ្នានឹងដែរក៏មានម្ដាយឪពុករបស់មនុស្សស្រីទាំងអស់ហ្នឹងបានមកដល់មន្ទីរពេទ្យនឹងដែរដែលសភាពរឿងនេះវាមិនមែនទូចទេវាជាបញ្ហាហិចធំឡើងដូចជំងឺមហារីកអញ្ចឹងខាងម្ដាយឪពុកពួកគាត់ទាំងអស់នោះបានមកកាន់មន្ទីរពេទ្យនឹងដើម្បីសាកសួរស្វែងរកយុត្តិធម៌ឲ្យកូនរបស់ពួកគាត់ហើយហេតុការណ៍វឹកវរហ្នឹងក៏បានចាប់អារម្មណ៍ខាងសារព័ត៌មានគេចុះមកថតដែរដោយខាងសារព័ត៌មានហ្នឹងបានកាន់កាមេរ៉ាចូលមកថតថាចង់ធ្វើការសាកសួរចង់ធ្វើបទសម្ភាសន៍អីចឹងណារួចហើយសភាពរបស់ម៉ាក់អញ្ចឹងគាត់ខឹងជាខ្លាំងគាត់សេកគំហកថាឲ្យចេញទៅក្នុងមួយថ្ងៃមួយថ្ងៃមានមនុស្សជាច្រើនអ្នកបានមករំខានការព្យាបាលផងអញ្ចឹងហើយមកចង់សុំម៉ាក់អញ្ចឹងនឹងធ្វើបទសម្ភាសជាច្រើនលើកហើយគាត់តែងតែបញ្ចេញកំហឹងសេកគំហកថាឲ្យចេញទៅមានពេលម្ដងហ្នឹងខាងសារព័ត៌មានហ្នឹងគេបានសាក់សួរម៉ាក់ផងអញ្ចឹងហើយម៉ាក់ផងអញ្ចឹងក៏បានព្រមឆ្លើយតបមកកាន់គាត់វិញទៅដោយខាងសារព័ត៌មាននឹងបានសួរថាតើអញ្ចឹងនឹងតាក់តងមិត្តស្រីប្រហែលណាហើយម៉ាក់អញ្ចឹងគាត់និយាយថាក៏អត់ដឹងទេ
ហើយក៏អត់ដឹងឬនឹងវាកាត់ឡើងតាំងពីពេលណាមកទេហើយនៅពេលដែលម៉ាក់ផងអញ្ចឹងណាគាត់ដឹងថារឿងដែលកូនគាត់បកកលឡើងមកនេះមិនមែនជារឿងតូចតាចទេវាអាចបណ្ដាលឲ្យខាងផ្លូវច្បាប់មកដោះស្រាយរឿងនឹងបានហើយពេលខ្លះទៀតទៅនៅពេលដែលខាងសារព័ត៌មានគេកាន់កាមេរ៉ាចូលទៅថតក្នុងបន្ទប់ហ្នឹងណាម៉ាក់ផងអញ្ចឹងគាត់ដើរមកច្រានអ្នកកាមេរ៉ានឹងចេញហើយយកដៃបិទបាំងកាមេរ៉ានឹងរុញទៅខាងក្រៅទ្វារហើយគាត់បិទទ្វារបន្ទប់ហ្នឹងតែម្ដងដែលក្រោយមកទៀតគេស៊ើបដឹងថាហើយរឿងនេះមិនមែនស៊ើបចេញមកពីអញ្ចឹងទេគឺស៊ើបដឹងមកពីមិត្តស្រីទាំងអស់ហ្នឹងណាគេស៊ើបដឹងមកថាចាក់អញ្ចឹងហ្នឹងមិនមែនបោកប្រាស់តែមនុស្សចេតនាផងមនុស្សស្រីទាំងអស់ហ្នឹងទេគឺគេបានបោកយកលុយគឺអញ្ចឹងធ្វើពុតជាខ្ចីលុយមិត្តស្រីទាំងអស់ហ្នឹងប៉ុន្តែពាក្យថាខ្ចីនេះគឺមិនដែលសងទេគឺអ្នកខ្លះខ្ចីពី100 200ដុល្លាររហូតដល់30000ដុល្លារហើយពីមិត្តស្រីដែលគាត់ខ្ចីលុយបានទាំងអស់ហ្នឹងបើសរុបទៅវាចំនួន150000ដុល្លារពីមិត្តស្រីទាំង17អ្នកនោះរួចហើយមិត្តស្រីដែលត្រូវគេខ្ចីលុយបោកយកលុយទាំងមនុស្សចេតនាទាំងអស់ហ្នឹងគឺបានទៅប្តឹងប៉ូលីសដោយរាយការណ៍ពីការឆបោកបន្តមកទៀតខាងក្រុមប៉ូលីសបានទៅចាប់ឃាត់ខ្លួនអាចឹងដោយរងចាំឲ្យអាចឹងហ្នឹងធ្វើការព្យាបាលសម្រាប់ឲ្យបានជាសះស្បើយអស់ប៉ុន្តែការស៊ើបអង្កេតនៅក្នុងរឿងក្តីឆបោកមួយនេះវាអត់មានភាពរលូនលឿនអីទេដោយសារតែអញ្ចឹងបើទោះបីជាមិត្តស្រីទាំងអស់របស់អាចឹងពួកគេខឹងសម្បាខ្លាំងប៉ុណ្ណាក៏ដោយក៏ប៉ុន្តែពួកគេគ្រប់គ្នាមិនមែនសុខសឹងតែចង់ឲ្យអាចឹងហ្នឹងដេកគុកទេគឺមានមិត្តស្រីផងអាចឹងខ្លះទៅនៅពេលខ្ញុំប្រើពាក្យមិត្តស្រីខ្លះនឹងស្ដាប់ទៅវាចម្លៃរត់ដងមានអាសង្សារមួយទល់មួយអញ្ចឹងណាតែរឿងនេះវាចម្លៃខ្លាំងមកគឺមានមិត្តស្រីខ្លះទៅពួកគេបន្តមានក្តីសង្ឃឹមថាអញ្ចឹងនឹងមករួមរស់នៅជាមួយពួកគេហើយមានម្ដាយឪពុករបស់មិត្តស្រីខ្លះទៀតទៅក្រុមគ្រួសាររបស់ពួកគេអត់ចង់បន្តឲ្យមានបញ្ហានឹងទៅមុខទៀតនោះទេគឺចំពោះមិត្តស្រីដែលពួកគេឲ្យលុយអាចឹងនឹងខ្ចី2 300ឡាលុយចំនួនតិចតួអញ្ចឹងណាពួកគេថាខ្ជិលច្នៃពេលវេលាខ្ជិះខ្ជាយមកលើបញ្ហារឿងអត់ប្រយោជន៍នឹងហើយក៏ដកខ្លួនចេញទៅទៅដោយពួកគាត់អត់ចង់មកបន្តរឿងអាចឹងប្តឹងទៅតាមផ្លូវច្បាប់អីនោះទេមួយចឹងហើយមានមនុស្សមកចំនួនខ្លះហ្នឹងណាពួកគាត់អត់បានមកធ្វើការស៊ើបអង្កេតមកធ្វើការសហការជាមួយនឹងខាងក្រុមប៉ូលីសអីនោះទេហើយមានមិត្តស្រីមួយចំនួនខ្លះទៀតទៅនិយាយទៅកន្លែងនេះវាមានចូលជា3ក្រុមណាមួយក្រុមអត់ចង់ឲ្យអាចឹងជាប់គុកទេហើយមួយក្រុមទៀតចង់ប្តឹងអាចឹងទាមទារលុយមកវិញហើយចង់ដាក់អាចឹងជាប់គុកហើយនឹងមួយក្រុមទៀតអត់ខ្វាយខ្វល់សោះហ្មងគឺមានតែមួយក្រុមទេដែលមិត្តស្រីទាំងអស់ហ្នឹងចង់ឲ្យខាងផ្លូវច្បាប់ចាត់វិធានការទៅលើអាចឹងប៉ុន្តែពួកគេអត់មានភស្តុតាងសំខាន់ចោទទៅលើអាចឹងនឹងបានទេដោយសារតែខាងប៉ូលីសគេទាមទារឲ្យស្វែងរករបាយការណ៍ដែលពួកគេបានផ្ញើលុយឲ្យអាចឹងនឹងអាចឹងណាដោយសារតែអញ្ចឹងមិត្តស្រីភាគច្រើនផងអាចឹងហ្នឹងគឺហុចលុយក្រៅឲ្យហ្មងហើយពួកគេក៏អត់បានទៅក្រដាស់ណូតដើម្បីបញ្ជាក់ពីកម្ចីលុយទាំងអស់ហ្នឹងដែរនៅពេលហ្នឹងខាងប៉ូលីសចង់ដឹងពីជីវប្រវត្តិរបស់អាចឹងណាហូចឹងហើយក៏បានចុះទៅសុខកំណើតរបស់គាត់ដើម្បីធ្វើបទសម្ភាសន៍ធ្វើការសាកសួរអ្នកភូមិហ្នឹងគឺពួកគាត់ស៊ើបដឹងមកថាអាចឹងកើតនៅក្នុងឆ្នាំ1983នៅក្នុងភូមិតូចមួយនៅជិតឆាំងសាដោយម្ដាយពុករបស់គាត់គឺជាកសិករហើយសភាពជីវភាពគ្រួសាររបស់គាត់គឺអត់ខ្សត់ជាខ្លាំងនឹងបន្ទាប់ពីអាចឹងបានរៀនបញ្ចប់អនុវិទ្យាល័យហើយគាត់បានបោះបង់ការសិក្សាចោលហើយគាត់បានចេញពីសុខកំណើតរបស់គាត់ដើម្បីទៅធ្វើការនៅកន្លែងការដ្ឋានសំណង់មួយនៅឯទីក្រុងវិញដោយការងាររបស់គាត់ពេលខ្លះទៅគាត់ទៅធ្វើជាជាងជួសជុលអគ្គិសនីពេលខ្លះជាអ្នកបើកឡានអាឡូកិនដីចំណែកឯតំណែងរបស់គាត់ជាមួយម៉ាក់ប៉ារបស់គាត់វាអត់សូវល្អប៉ុន្មានទេជាពិសេសគឺគាត់អត់សូវត្រូវគ្នាជាមួយប៉ាគាត់នឹងតែម្ដង
ដោយពួកគាត់ទាំងពីរនាក់កំហតាក់តងគ្នាខ្លាំងហើយនៅពេលដែលអញ្ចឹងគាត់តាក់តងសង្សារមិត្តស្រីជាច្រើនអ្នកហ្នឹងគាត់ខ្ចីលុយពីពួកគេទាំងអស់នោះដែលធ្វើគាត់ទទួលបានលុយជាច្រើនហើយនៅពេលហ្នឹងអញ្ចឹងគាត់ក៏បានលាឈប់ពីការងាររបស់គាត់ហើយគាត់ដើរតួសំញាញប្រាប់គេថាគាត់គឺជាអ្នកម៉ាកាយ៉ាងជោគជ័យម្នាក់អញ្ចឹងដើរអួតប្រាប់គេថាគាត់គឺមានដីអចលនទ្រព្យជាច្រើនហើយគាត់មានឡានជិះមានគ្រឿងចក្រជាច្រើនប៉ុន្តែការពិតនៅក្នុងជីវិតរបស់គាត់នោះគឺគាត់មានម៉ូតូមួយដែលមានតម្លៃថោកដែលជាឈ្មោះកម្មសិទ្ធិរបស់គាត់លើសពីនេះគាត់ដើរអួតប្រាប់គេឯងថាមានគម្រោងសំណង់ជាច្រើនណាដែលស្ថិតនៅក្នុងបញ្ជីកិច្ចការងាររបស់គាត់ហើយលើសពីនេះគាត់អួតគេថាចាគាត់មានឡានជាឧបករណ៍គេជីកកាយដីនឹងជាច្រើនគ្រឿងដោយថាលុយគាត់រកបានម្ដងម្ដងគឺជាង1,000,000ដុល្លារអីយ៉ាហើយអញ្ចឹងគាត់បានសរសេរជីវប្រវត្តិគាត់នៅលើបណ្ដាញសង្គមអនឡាញដែលថាគាត់ជាអ្នកជោគជ័យរកលុយបានខ្ទង់លៀនលៀនអីចឹងណាគាត់ធ្វើបែបហ្នឹងដើម្បីតាក់ទាញមនុស្សស្រីដោយគាត់និយាយជាមួយមនុស្សស្រីទាំងអស់ហ្នឹងគាត់និយាយតាមស្ទាយគាត់បែបចិនធម្មនសុភាពសុភាពអីចឹងណានិយាយមួយគ្នាយូរយូរទៅគាត់បានណាត់ជួបមនុស្សស្រីទាំងអស់ហ្នឹងគាត់អញ្ជើញមកញ៉ាំអាហារពេលល្ងាចជុំគ្នាចឹងទៅរួចហើយចង់ក្រោយញ៉ាំអីចប់អស់គាត់សុំឲ្យមនុស្សស្រីទាំងអស់ហ្នឹងណាពេលលុយអាហារនឹងផងហើយគាត់និយាយបែបសំឡេងសតុនបែបស្វីតស្វីតទៅកាន់មនុស្សស្រីទាំងអស់ហ្នឹងថាគាត់មានបំណងចង់រៀបការក៏ប៉ុន្តែគាត់ថារូបរាងលក្ខណៈសម្បត្តិរបស់គាត់អត់ស្អាតទេក៏ប៉ុន្តែគាត់មានចរិតលក្ខណៈល្អហើយគាត់អះអាងទៀតថាគាត់មានចំណូលហិរញ្ញវត្ថុក៏ល្អដែរដែលចំណុចទាំងអស់នេះហើយការនិយាយស្ដីរបស់គាត់ការបង្ហាញចរិតលក្ខណៈរបស់គាត់ទាំងអស់នេះហើយធ្វើឲ្យមនុស្សស្រីដែលមកណាត់ជួបគាត់ជាលើកដំបូងហ្នឹងគឺនារីទាំងអស់នោះបាក់ចិត្តស្រឡាញ់គាត់ភ្លាមភ្លាមតែម្ដងបន្ទាប់ពីអញ្ចឹងបានទៅដាច់ជាមួយមនុស្សស្រីទាំងអស់នោះហើយគឺគាត់តែងតែផ្ញើសារជាប្រចាំថ្ងៃទៅកាន់នារីទាំងអស់ហ្នឹងដោយគាត់តែងតែឆាទៅសួរពួកគេថាតើឥឡូវនៅណាហើយបានប្រាប់ឲ្យពួកគេហ្នឹងមើលថែខ្លួនឯងផងហើយពេលខ្លះទៅគាត់ដើរទៅទីណាមកណាក៏អត់ដែរប្រាប់ទីតាំងកន្លែងដែលគាត់នៅឲ្យទៅមិត្តស្រីទាំងអស់ហ្នឹងដឹងទេហើយអញ្ចឹងគាត់ទៅណាមកណាក៏អត់ដែរប្រាប់ឲ្យមិត្តស្រីទាំងអស់គ្នាហ្នឹងដឹងពីកន្លែងគាត់នៅទេក៏ប៉ុន្តែគាត់តែងតែផ្ញើសារទៅកាន់មិត្តស្រីទាំងអស់នេះនឹងដោយនិយាយពាក្យផ្អែមល្ហែមហើយការនិយាយរបស់គាត់នឹងដូចជាគាត់បារម្ភ take care ជាខ្លាំងទៅកាន់មនុស្សស្រីទាំងអស់នឹងដែលធ្វើឲ្យមនុស្សស្រីទាំងអស់នឹងជឿជាក់ថាអាចឹងពិតជាមានបំណងចង់រៀបការជាមួយពួកនាងប៉ុន្មានមានមិត្តស្រីខ្លះទៀតទៅក៏តាក់តងតំបានមួយខែទេដែលធ្វើឲ្យពួកគេទាំងអស់នោះពិបាកចិត្តជាខ្លាំងនៅពេលដឹងថាអូសង្សារខ្លួនឯងជួបគ្រោះថ្នាក់ក៏ប៉ុន្តែនៅពេលដែលមិត្តស្រីទាំងអស់នឹងមកដល់មន្ទីរពេទ្យបានដឹងច្រឹកប៉ិតផលអាចឹងក្បត់គេសាហាវណាស់នៅពេលដែលអ្នកឃើញទៅដល់ការផ្ញើសារផងអញ្ចឹងកាលពីមុនធ្លាប់បានប្រាប់ពួកគេថាចាបើទោះបីជាមានមនុស្សស្រីឈរស្រាប់មកគាត់គឺគ្មានអតិពលអីមកឲ្យគាត់រំជួលចិត្តបានឡើយហើយពាក្យសម្ដីហ្នឹងឯងដែលធ្វើឲ្យមិត្តស្រីខ្លះទៅពួកគេមានអារម្មណ៍អាណិតជាខ្លាំងទៅលើអញ្ចឹងហើយពួកគេចង់មកជួយការពារអញ្ចឹងនៅត្រង់នេះខ្ញុំអត់យល់ថាមនុស្សស្រីទាំងអស់ហ្នឹងយល់បែបម៉េចទៀតពួកគេនៅតែជឿជាក់ថាអញ្ចឹងអត់បានក្បត់មកលើពួកគេទេរឿងទាំងអស់នេះគឺវាស្នាតម្រូវឲ្យពួកគេមកជួបជុំគ្នានឹងបើនិយាយពីការផ្ញើសារផងអញ្ចឹងជាមួយមិត្តស្រីទាំងអស់នឹងវិញអញ្ចឹងគាត់បានផ្ញើសារពីរូបការដ្ឋានសំណងថាអូអានេះគឺជា
គម្រោងប្រជិកផកវត្តកំពុងតែធ្វើហើយអញ្ចឹងបានផ្ញើសារហុកលុយជាច្រើនស្លឹកថានេះគឺជាគំនរលុយដែលគាត់មានដោយអញ្ចឹងជាអ្នកបង្គាប់ឲ្យមិត្តស្រីរបស់គាត់ទាំងអស់គ្នានឹងហៅគាត់ថាបងសំឡាញ់ហើយគាត់ចាប់ទុកមិត្តស្រីទាំងអស់គ្នានឹងថាជាប្រពន្ធផកវត្តបើទោះបីជាមានពេលខ្លះដែលអញ្ចឹងគាត់ផ្ញើសារទៅមនុស្សស្រីដែលគាត់ច្រឡំណាហើយអត់ណីវាអត់ចូលគ្នាទេក៏ប៉ុន្តែមិត្តស្រីទាំងអស់ហ្នឹងអត់បានសង្ស័យមកលើគាត់សូម្បីតែបន្តិចដោយសារតែអញ្ចឹងគាត់សម្ដីផ្អែមគាត់ប្រកែប្រចំចូលណាស់ហើយមួយមិនទេអញ្ចឹងគាត់ជាមនុស្សដែលបែងចែកបានយ៉ាងច្បាស់លាស់គាត់សើចឈ្មោះមនុស្សស្រីទាំងអស់ហ្នឹងនៅក្នុងបញ្ជីកតិកក្រីផ្សេងៗគ្នានៅក្នុងឈ្មោះដេប៉ាតម៉ង់ផ្សេងៗគ្នាអ្នកផ្សេងៗគ្នាមានអ្នកខ្លះស្ថិតនៅក្នុងឈ្មោះក្រុមហ៊ុន ABC អញ្ចឹងណាហូចចឹងហើយនៅពេលខ្លះដែលទូសាប់ដៃអញ្ចឹងមានគេតេមកហ៎ឈ្មោះលោតនៅលើអេក្រង់ទូរស័ព្ទដែរគាត់ជាឈ្មោះក្រុមហ៊ុនអីចឹងទៅហើយគាត់និយាយថាអូឥឡូវខាងការងារទេមកគាត់ដែលធ្វើឲ្យមិត្តស្រីដែលកំពុងតែនៅក្បែរគាត់នៅចិត្តគាត់នឹងពិតជាជឿជាក់ថាការរកស៊ីរបស់អញ្ចឹងពិតជារវល់ខ្លាំងពិតមែនហើយគាត់ពិតជាអាចរកលុយបានច្រើនពិតមែនដើម្បីងាយនៅក្នុងការគ្រប់គ្រងពេលវេលារបស់គាត់នឹងសង្សារផលអញ្ចឹងភាគច្រើនគឺហួសនៅចិត្តចិត្តគ្នាក៏ប៉ុន្តែមិត្តស្រីទី1ដែលទៅមើលអញ្ចឹងនៅមន្ទីរពេទ្យមុនគេគឺនាងហួសនៅឆ្ងាយពីគេចំពោះមិត្តស្រីខ້ອຍតែគាត់ទៅតែតាក់តងហើយមានផ្ទះនៅចិត្តចិត្តគ្នានឹងគឺគាត់ទៅតែចំណាយពេលវេលាតាក់តងជាមួយពួកគេទេដោយនៅក្នុងចំណោមមិត្តស្រីទាំង17នាក់ដែលបានទៅកាន់មន្ទីរពេទ្យមានមិត្តស្រី4នាក់ឯងដែលពួកគេរស់នៅក្នុងអគារជាមួយគ្នានៅពេលខ្លះទៅដែលអញ្ចឹងគាត់ទៅនៅក្នុងអផាតមិនមិត្តស្រីរបស់គាត់ម្នាក់គាត់និយាយថាអូឥឡូវគាត់ចេញទៅក្រៅជួបប្រៃបន្តិចគាត់ថាគាត់ចេញទៅក្រៅទេទូសាំផ្លាតក៏ប៉ុន្តែការពិតទៅអញ្ចឹងគាត់បញ្ញាបញ្ញាលួចទៅកាន់អផាតមិនមិត្តស្រីរបស់គាត់ម្នាក់ផ្សេងទៀតដោយគាត់ទៅនៅក្នុងបន្ទប់ហ្នឹងតា2-3នាទីទេហើយគាត់ក៏ចេញមកវិញហើយគាត់និយាយថាអញ្ចឹងបងរបបខ្លាំងណាស់ប៉ុន្តែបងឆ្លៀតមកជួបអូនឯងមកផ្លាតដល់នៅពេលខ្លះគាត់គ្រាន់តែចូលមកនិយាយមិនតិចនឹងទេហើយក៏អត់បានសំបីទៅផឹកទឹកហើយក៏ចាក់ចេញពីផ្ទះនឹងទៅដោយសកម្មភាពតិចតួចហើយនឹងពាក្យសម្ដីផ្អែមល្ហែមនេះហើយធ្វើឲ្យមិត្តស្រីទាំងអស់នោះពិតជាជឿថាអាចឹងណាស្រឡាញ់ពួកនាងខ្លាំងពិតមែនហើយក៏កាន់តែឲ្យពួកគេនឹងជឿខ្លាំងឡើងថាកិច្ចការងារផងអាចឹងរបបខ្លាំងពិតមែនអាចឹងនៅតែអាចឆ្លៀតពេលវេលាមកជួបពួកគេបានបើទោះបីជាពេលវេលាខ្លីក៏ពិតមែនហើយអញ្ចឹងគាត់តែងតែនិយាយថាអញ្ចឹងបើសិនជាការងារសំណងរបស់គាត់គម្រោងរបស់គាត់នឹងបញ្ចប់នៅពេលណាពេលដែលគាត់ទទួលបានលុយនៅពេលហ្នឹងគាត់នឹងទៅជួបម្ដាយឪពុកមិត្តស្រីរបស់គាត់ក៏ដូចជាដើម្បីទៅណែនាំខ្លួនគាត់ឲ្យទៅចាស់ទុំអីចឹងណាពាក្យសម្ដីគាត់នេះពិតជាបានផ្ដល់ក្តីសង្ឃឹមខ្ពស់ជាខ្លាំងទៅកាន់មនុស្សស្រីទាំងអស់ដែលមានបំណងថាចង់រៀបការជាមួយគាត់នៅថ្ងៃអនាគតដែលពីមួយឆ្នាំទៅមួយឆ្នាំមិត្តស្រីផងអញ្ចឹងកាន់តែកើនឡើងលើកលែងតែអតីតប្រពន្ធរបស់គាត់ម្នាក់គាត់ដែលដឹងថាអញ្ចឹងហ្នឹងគឺជាមនុស្សអត់ស្មោះធំឡើយក៏ប៉ុន្តែមនុស្សស្រីទាំងអស់ផ្សេងទៀតពួកគេអត់បានដឹងសូម្បីតែបន្តិចដោយពួកគេជឿជាក់ថាអញ្ចឹងនឹងសុំពួកគេរៀបការនៅថ្ងៃណាមួយហើយនៅក្នុងចំណោមហ្នឹងដែរគឺមានមិត្តស្រីម្នាក់បានមានកូនជាមួយអាចង់ថែមទៀតដោយឡែកអាចង់នេះវិញអត់មានការងារធ្វើទេហើយជីវិតរបស់គាត់គឺពឹងផ្អែកទៅលើមិត្តស្រីទាំងអស់នោះដោយគាត់នេះមានយុទ្ធសាស្ត្រខ្លាំងសម្បើមណាស់ដើម្បីបោកបញ្ឆោតទាំងស្នេហាហើយនិងបោកយកលុយនៅពេលដែលគាត់តាក់ទងជាមួយនឹងមនុស្សស្រីទាំងអស់នោះជាលើកដំបូងឬក៏ជួបគ្នាជាលើកដំបូងគាត់តែសុំលុយពួកគេទេដោយគាត់បានបង្កើនការទុកចិត្តទៅលើមនុស្សស្រីទាំងអស់នោះសិនបន្ទាប់ពីគាត់មើលទៅថាអូគេទុកចិត្តគាត់ហើយបានគាត់ហាមាត់ខ្ចីលុយហើយមិនមានន័យថាមិត្តស្រីគាត់ម្នាក់គាត់ខ្ចីលុយច្រើនដងញឹកញាប់ទេយូយូគាត់ខ្ចីម្ដងប៉ុន្តែម្ដងគាត់ខ្ចីម្នាក់នេះម្ដងគាត់ខ្ចីម្នាក់នោះអញ្ចឹងណាហើយដល់ពេលយូយូទៀតបានគាត់ត្រឡប់មកខ្ចីម្នាក់នឹងម្ដង
ងទៀតចំនួនលុយដែលគាត់ហាមមាត់ខ្ចីហ្នឹងគឺគាត់មើលទៅតាមស្ថានភាពជីវភាពផងម្នាក់ស្រីហ្នឹងដែរដោយមុនគាត់ហាមមាត់ខ្ចីលុយគេហ្នឹងគាត់គិតដែរថាបើគាត់ទារលុយប៉ុណ្្នឹងទៅម្នាក់ស្រីហ្នឹងមានការសង្ស័យឬក៏ខ្លាចមកកាន់គាត់អត់ដោយពេលខ្លះទៅគាត់ហាមមាត់ខ្ចីត្រឹម60ដុល្លារទៅ80ដុល្លារអីហ្នឹងឯងហើយយូរទៅឡើងច្រើនទៅអញ្ចឹងណាព្រោះពេលដែលអញ្ចឹងគាត់ហាមមាត់ខ្ចីហ្នឹងគឺសត្វតែមានហេតុផលទាំងអស់បើនិយាយពីឲ្យត្រូវជាងហ្នឹងទៅគឺជាលេះបានសមដោយគាត់ក៏ហក់ថាអញ្ចឹងលុយរបស់គាត់ឥឡូវកំពុងតែជាប់ជាប់ជប៉ុនជាមួយនឹងគម្រោងការសំណង់ហ្នឹងហើយហើយគាត់អត់មានលុយយកទៅទិញអីញ៉ាំទេហើយគ្មានលុយយកទៅចាក់ហ្គាសឡានឬក៏ដើម្បីយកទៅជួសជុលហើយក៏អត់មានលុយយកទៅព្យាបាលជំងឺម្ដាយគាត់ឡើយហើយពេលខ្លះទៀតទៅគាត់ថាកបុកលុយគាត់បាត់ហើយហើយគាត់ត្រូវការលុយយកទៅទិញចំណីអាហារឲ្យកម្មករដែលធ្វើការនៅកន្លែងសំណង់បន្ទាប់ពីអញ្ចឹងបានខ្ចីលុយទទួលបានលុយដល់ដៃហើយគាត់នៅតែបន្តផ្ញើសារថាគាត់បារម្ភពីមិត្តស្រីទាំងអស់ហ្នឹងហើយគាត់កំរទៅជួបមនុស្សស្រីទាំងអស់ហ្នឹងផ្ទាល់ណាស់ក្រោយមកទៀតហ្នឹងកំរទៅជួបណាស់ចំណែកឯមិត្តស្រីទាំងអស់នោះពួកគេអត់មានការសង្ស័យសូម្បីតែបន្តិចដោយអញ្ចឹងតែងតែនិយាយប្រាប់ពួកនាងថាអញ្ចឹងនៅពេលដែលគម្រោងសំណង់របស់គាត់បញ្ចប់នៅពេលណាគាត់ទទួលបានលុយហើយគាត់នឹងយកលុយហ្នឹងទៅទិញផ្ទះដើម្បីរៀបការសាងគ្រួសារនៅពេលគេធ្វើការសាក់សួរទៅកាន់សង្សារម្នាក់របស់អញ្ចឹងនាងបាននិយាយថាអញ្ចឹងនាងគឺជាកម្មករធ្វើការនៅក្នុងរោងចក្រហើយមួយថ្ងៃធ្វើការរយៈពេល12ម៉ោងរកបានមួយខែ600ដុល្លារក៏ប៉ុន្តែរយៈពេល3ឆ្នាំដែលនាងតាក់ទងជាមួយអាចង់នាងបានឲ្យលុយអាចង់ខ្ចីសរុបរហូតទៅដល់7000ដុល្លារដោយរាល់លើកអាចង់តែងតែមកជួបនាងបន្ទាប់ពីនាងបើកប្រាក់ខែហើយថ្មីថ្មីបើទោះបីជានាងតាក់ទងជាមួយអាចង់អស់រយៈពេល3ឆ្នាំក៏ប៉ិតមែនប៉ុន្តែក្នុងមួយខែអាចង់មកជួបនាងបានតែម្ដងឯគត់ហើយមានពេលខ្លះទៀតទៅក៏មានខាងមិត្តស្រីផោះអាចង់នឹងខ្ចីលុយអាចង់វិញដែរហើយអាចង់គាត់ប្រើពាក្យថាចាលុយនឹងគាត់ត្រូវការបញ្ញាអញ្ចឹងខ្ចីមួយផ្លែតហើយឆាប់សងលុយគាត់វិញផងហើយមានមិត្តស្រីផ្សេងទៀតទៅបានដឹកដៃអាចង់នឹងទៅកាន់ទូ ATM ដើម្បីដកលុយឲ្យគាត់ហ្មងណាដែលមិត្តស្រីទាំងអស់ហ្នឹងជឿទុកចិត្តទៅលើអាចង់ហូចឹងហើយពួកគេអត់បានកាត់កដាស់ណូតជីលុយកម្ចីអីនោះទេដោយមនុស្សអាចង់នេះប្រកែសំដាយឲ្យកុហកបកលុយគេឈ្ងុយណាស់ពេលខ្លះទៀតទៅគាត់យំល្អូថាអូយឥឡូវអត់លុយទេដែលធ្វើឲ្យមិត្តស្រីរបស់គាត់ពិតជាអនុតិខ្លាំងមកលើអាចង់មានមិត្តស្រីម្នាក់នេះនេះក្នុងរូបភាពនេះដែលគេទៅសួរគាត់ហ្នឹងណាគាត់និយាយថាអញ្ចឹងគឺជាមនុស្សម្នាក់ដែលមានការប្រយ័ត្នខ្ពស់ទៅលើទូរស័ព្ទដៃរបស់គាត់ដល់អញ្ចឹងតែងតែ set setting ទូរស័ព្ទដៃគាត់ជាប់ silent mode រហូតហើយគាត់តែងតែដាក់ទូរស័ព្ទដៃអត់ឲ្យនៅឆ្ងាយពីភ្នែកគាត់ទេសូម្បីតែអញ្ចឹងចូលបន្ទប់ទឹកក៏យកទូរស័ព្ទដៃហ្នឹងទៅជាប់ជាមួយគាត់ដែរក៏ប៉ុន្តែមានពេលម្ដងហ្នឹងមិត្តស្រីដែលនៅជាមួយអញ្ចឹងបានឃើញគេផ្ញើសារ load នៅលើអេក្រង់ទូរស័ព្ទដៃរបស់អញ្ចឹងហ្នឹងថាបងសំឡាញ់ឥឡូវបងកំពុងធ្វើអីក៏ឃើញអញ្ចឹងហើយមួយភ្លែតនាងក៏មានចិត្តសង្ស័យដែរហើយអញ្ចឹងក៏ចាប់អារម្មណ៍ថានាងរៀងសង្ស័យហូចអញ្ចឹងហើយគាត់ក៏បានយកទូរស័ព្ទនឹងមកលុបមេសេននឹងចោលភ្លាមភ្លាមតែម្ដងហើយក៏បានបកស្រាយថានេះគ្រាន់តែជាសារដែលមិត្តភក្តិគាត់ផ្ញើមកលេងសើចជាមួយគាត់តែប៉ុណ្ណោះពីដំបូងនឹងភ្លាមនាងអត់ជឿទេប៉ុន្តែក្រោយមកទៀតអញ្ចឹងគាត់បាននិយាយថាគាត់ហ៊ានស្បល់ទៀតថាគាត់មានតាក់ទងជាមួយនឹងអ្នកណាផ្សេងទេគាត់មានផិតក្បត់ទេហើយគាត់ស្បល់ថាអញ្ចឹងបើសិនជាគាត់ហ៊ានតែបើកទ្វារចេញពីផ្ទះនេះទៅសូមឲ្យឡានបុកគាត់បន្ទាប់មកនាងក៏ជឿពាក្យសម្ដីរបស់អញ្ចឹងទៅដោយនាងគិតថាអញ្ចឹងគ្មានអ្នកគេម្នាក់ហ៊ានស្បល់ដាក់អាយុជីវិតខ្លួនឯងសាហាវបែបហ្នឹងទេក៏ប៉ុន្តែនៅពេលដែលរឿងហ្នឹងវាបានបែកធ្លាយពេលដែលមិត្តស្រីទាំងអស់គ្នានឹងបានពិភាក្សាគ្នារៀបរាប់ពីដំណើរតាមតនហ្នឹងក៏ដឹងថាវិធីសាស្ត្រញ៉ៃរបស់អញ្ចឹងមកលើពួកគេហ្នឹងគឺវាដូចគ្នាដោយមានមិត្តស្រីខ្លះទៀតទៅពេលហ្នឹងគឺពួកគេសូមអញ្ចឹងបែកគ្នាក៏ប៉ុន្តែ
អញ្ចឹងបានសម្បល់ថាឲ្យនៅបន្តតាក់ទងជាមួយគាត់ទៀតហើយអញ្ចឹងនៅតែផ្ញើសារបារម្ភពីមិត្តស្រីរបស់គាត់ទាំងអស់ពេលខ្លះទៅតំណងស្នេហាគេនឹងក៏មានចំនួនអីដែរហេតុខាងស្រីនឹងបានវាយដំធ្វើបាបមកលើអញ្ចឹងណាប៉ុន្តែអញ្ចឹងអត់បានតតៃទៅវិញទេដោយមានមិត្តស្រីជាច្រើនអ្នកផងអញ្ចឹងពួកគេបាននិយាយថាចេះអញ្ចឹងគឺជាសុភិបបរោះហាគាត់ក៏គំរោះបញ្ចេញកំហឹងសេចស្ដីថាឲ្យពួកគេឬក៏វាយដំមកលើពួកគេដោយឡែកនៅថ្ងៃទី11ខែឧសភាក្នុងឆ្នាំ2015អញ្ចឹងគឺគេបានប្តឹងគាត់ពីបទឆបោកហើយនៅអំឡុងពេលគេហៅគាត់មកធ្វើការសាកសួរនឹងដែរអញ្ចឹងគាត់និយាយទាំងភាពដូចអត់ដឹងអីទាំងអស់គាត់និយាយថាការនោះគាត់សន្លប់បាត់បង់ស្មារតីដែលគាត់អត់ចង់ចាំអីទាំងអស់ហើយនៅពេលដែលខាងក្រុមបលីសាកសួរតាក់តងទៅនឹងមិត្តស្រីទាំង17នាក់នោះអញ្ចឹងគាត់និយាយថាគាត់អត់ស្គាល់ពួកគេទេហើយគាត់អត់ចង់ចាំពួកគេសូម្បីតែម្នាក់ហួចហើយនៅពេលដែលបលីសួរតាក់តងទៅនឹងរឿងខ្ចីលុយពីមិត្តស្រីរបស់គាត់ទាំងអស់នោះអញ្ចឹងគាត់នៅតែអះអាងថាគាត់អត់ចង់ចាំទេខាងបលីពួកគាត់ក៏មានការសង្ស័យដែរថាអញ្ចឹងនឹងកំពុងតែសំដែងក៏ប៉ុន្តែខាងធ្វើអីអត់បានទេចំណាយឯខាងដុកទ័រវិញគេបានបញ្ជាក់មកដែរថាដោយសារតែអញ្ចឹងមានឈាមហូរក្នុងខួរក្បាលអញ្ចឹងអាចបង្កឲ្យគាត់បាត់បង់ការចងចាំក្នុងរយៈពេលខ្លីឬក៏រយៈពេលវែងអញ្ចឹងណាបន្ទាប់មកទៀតដោយសារតែមិត្តស្រីរបស់គាត់ជាច្រើនអ្នកផ្សេងទៀតអត់បានមកចូលរួមសហការជាមួយនឹងខាងក្រុមប៉ូលីសហើយដោយសារតែផោះតាងមានអត់សូវសំខាន់ផងដែរនោះខាងប៉ូលីសក៏បានដោះលែងអញ្ចឹងនឹងទៅវិញទៅដល់អត់មានចាប់ប្រកាន់គាត់ពីបទអីធ្ងន់ធ្ងរនោះឡើយបន្ទាប់ពីប៉ូលីសបានហៅគាត់ឃុំខ្លួនគាត់រយៈពេល2-3ថ្ងៃនឹងចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនេះដែលបណ្ដាលឲ្យមានមិត្តស្រីជាច្រើនអ្នកមកតាមតាន់ដឹងថាម្នាក់ផុសនឹងជាជនផិតក្បត់អញ្ចឹងណាហេតុការណ៍មួយនឹងគឺផ្អើល្បីជាខ្លាំងនៅក្នុងចាំងសាប្រទេសចិនចំណែកឯខាងសាព័ត៌មានវិញបានដាក់ nickname ឲ្យអញ្ចឹងថាជា playboy ថាគាត់ជាមនុស្សសាវ៉ាយអញ្ចឹងណាហើយមានមនុស្សប្រុសខ្លះផ្សេងទៀតទៅស្ញាច់ចសើថាអញ្ចឹងនឹងលយអ្វីតាក់ទាញណោះចំណែកឯអ្នកភូមិនៅក្នុងស្រុកកំណើតរបស់អញ្ចឹងវិញពួកគេនិយាយថាសកម្មភាពរបស់អញ្ចឹងគឺវាអត់សិលធម៌ជាខ្លាំងក៏ប៉ុន្តែវាមិនមែនជាបទល្មើសឧក្រិដ្ឋកម្មអីនោះទេរឿងដែលបានកាត់ឡើងមកទាំងអស់នេះក៏ដោយសារតែអញ្ចឹងនឹងគាត់មានមន្តស្នេហ៍អញ្ចឹងណាហើយមិត្តស្រីទាំងអស់ផងអញ្ចឹងពួកគេអត់ដែរសង្ស័យខ្វាយខ្វល់ពីអត្តសញ្ញាណពិតប្រាកដរបស់អញ្ចឹងឡើយបើនិយាយពីប្រៃដែលអញ្ចឹងជួគឺជាប្រៃដែលមានតម្លៃថ្លៃថ្លៃហើយគាត់តែងតែដូឡានជីញឹកញាប់ហើយមានពេលខ្លះទៀតទៅអញ្ចឹងគាត់បានខ្ចីឡានពីសង្សាមនុស្សស្រីទី1យកទៅឲ្យសង្សាមនុស្សស្រីទី2នឹងជីថែមទៀតដល់អញ្ចឹងស្ដាយគាត់មានតែមួយឯងគាត់តែងតែនិយាយប្រាប់សង្សារបស់គាត់ថាចេះចាំគាត់ណែនាំមិត្តស្រីគាត់ហ្នឹងទៅជួបជាមួយនឹងម្ដាយឪពុករបស់គាត់ហើយនៅក្នុងប្រទេសចិនផ្នែកកំណត់របស់គេតកណាប្រើពាក្យទៅជួបណែនាំសង្សាទៅជួបម្ដាយឪពុកនឹងមានន័យថាគិតគូរដល់ថ្ងៃអនាគតរៀបការជាមួយគ្នាអញ្ចឹងណានឹងខ້ອຍមកទៀតពេលវេលាវាចេះតែកន្លងទៅមុខទៅហេតុការដែលមានសង្សាមនុស្សស្រីទាំង17នាក់មកជួបជាមួយអញ្ចឹងនៅឯមន្ទីរពេទ្យហ្នឹងហេតុការហ្នឹងវាក៏បានរសាត់ស្ងាត់ទៅស្ងាត់ទៅពីចំណាប់អារម្មណ៍ផងមហាជនក៏ប៉ុន្តែមួយឆ្នាំបន្ទាប់ពីហេតុការហ្នឹងហើយនៅអំឡុងខែសីហាឆ្នាំ2016ក៏មានរឿងមួយទៀតវាផ្ទុះឡើងមកដែរដោយមានមនុស្សស្រីម្នាក់ដែលនាងបានតាក់ទងជាមួយនឹងអញ្ចឹងដែរនាងមានឈ្មោះថាយ៉ាងជីដោយនាងលើល្បីព័ត៌មានគេនិយាយថាមានមិត្តស្រី17នាក់ទៅកាន់មន្ទីរពេទ្យដើម្បីជួបសង្សារជួបមនុស្សប្រុសម្នាក់នឹង
ប៉ុន្តែនាងអត់ដឹងទេថារូបរាងមុខមាត់មនុស្សប្រភេទហ្នឹងមានលក្ខណៈបែបណាដោយនាងក៏ធ្លាប់និយាយជាមួយនឹងអាចឹងតាមរយៈអេបិឆាតដែរហើយអាចឹងហ្នឹងបាននិយាយប្រាប់នាងថាគាត់គឺជាអ្នកម៉ាយការសំណង់ដែលការហ្នឹងអាចឹងគាត់បាន screenshot កុងធនាគាររបស់គាត់ឲ្យមកកាន់នាងមើលដែលចំនួនលុយនៅក្នុងកុងហ្នឹងគឺមានរហូតដល់ជាង2លានលុយចិនបើគាត់ជាលុយដុល្លារវិញប្រហែលជាខ្ទង់30ម៉ឺនដុល្លារឯងឯងហើយការហ្នឹងអាចឹងបានសន្យាជាមួយនឹងយ៉ានជីថានឹងទិញផ្ទះថ្មីមួយឲ្យនាងហើយនាំនាងទៅជួបជាមួយនឹងម្ដាយឪពុកប្រកាសនឹងនាំនាងឲ្យទៅស្គាល់ជាមួយនឹងមិត្តភ័ក្ដិអ្នកមានផ្សេងផ្សេងទៀតប្រកាសដែលស្ដាយនេះអាចឹងគាត់យកទៅបោកកុហកមនុស្សស្រីគ្រប់គ្នាហើយអាចឹងសន្យាទៅកាន់យ៉ានជីទៀតថាគាត់នឹងរៀបការជាមួយនាងនៅចំថ្ងៃទី15ខែសីហានៅក្នុងឆ្នាំ2016ក៏ប៉ុន្តែអត់ទាន់ដល់ថ្ងៃដែលគាត់សន្យានឹងផងអញ្ចឹងបានសុំយិនជីនឹងខ្ចីលុយដែលគាត់បាននិយាយថាចាគម្រោងសំណង់របស់គាត់នឹងវាជួបបញ្ហានៅពេលហ្នឹងគាត់ខ្ចីលុយយ៉ាន់ជីចំនួន5000ដុល្លារហើយពេលយ៉ាន់ជីនៅក្បែរជាមួយនឹងអាចឹងនាងនាងចាប់អារម្មណ៍ថាអាចឹងមានទូរស័ព្ទដៃពីរគ្រឿងហើយអាចឹងតែងតែផ្ញើសារលេងជាមួយនឹងមនុស្សផ្សេងផ្សេងហើយមុនទៀតអាចឹងយូរយូរមកជួបជាមួយនឹងយ៉ាន់ជីម្ដងហើយនាងក៏នឹកអាចឹងដែរហើយក៏សង្ស័យថាអាចឹងហ្នឹងបោកនាងដែរព្រោះចឹងហើយនាងក៏បានយករឿងហ្នឹងទៅពិភាក្សាជាមួយនឹងមិត្តភក្តិរបស់នាងហើយមិត្តភក្តិរបស់នាងក៏បានប្រាប់មកកាន់នាងថាចាគួរតែស្វែងរកព័ត៌មានបន្ថែមថាអ្នកផងនឹងជាពីណាគេសាប់តានាងបានយកឈ្មោះផោះអាចឹងយកទៅសើចមើលនៅលើអ៊ីនធឺណិតហ្នឹងហើយក៏បានរកឃើញព័ត៌មានដែលថាអាចឹងគឺជាបុរសម្នាក់ដែលមានសង្សារ17នាក់ទៅជួបគាត់នៅអាមទី8បន្ទាប់ពីនាងបានអានព័ត៌មានហ្នឹងហើយធ្វើឲ្យយ៉ាងជីនាងខឹងជាខ្លាំងប៉ុន្តែពេលដែលយ៉ាងជីដឹងរឿងហ្នឹងគឺវាហួសពេលហើយដោយនាងទៅតែដឹងរឿងហ្នឹងនៅក្នុងឆ្នាំ2016ហើយអាចឹងគេដោះលែងតាំងពីឆ្នាំ2015មកម្លេះដោយនាងឆ្ងល់ថាអញ្ចាហេតុអីមនុស្សឆោបបោកគេដូចជាអាចឹងដោះលែងលឿនបែបហ្នឹងបន្ទាប់ពីយ៉ាងជីបានដឹងរឿងហ្នឹងហើយនាងអត់បានផ្ដោតផោះតាំងអត់បានទៅចូលរួមសកម្មជាមួយប៉ូលីសអីទៀតនោះទេហើយក៏ដោយសារតែនៅក្នុងករណីហ្នឹងមិត្តស្រីជាច្រើនផ្សេងៗអ្នកទៀតក៏អត់បានមកចូលរួមសកម្មដែរហើយក៏ដោយសារតែផោះតាំងនៅក្នុងរឿងក្តីហ្នឹងវាអត់គ្រប់គ្រាន់នៅក្នុងការចាប់កាន់ទៅលើអាចឹងទេយើងបាច់ទាយក៏ដឹងដែរថាមនុស្សប្រភេទដូចជាអាចឹងគឺនៅតែបន្តដើរឆោបបោកមនុស្សស្រីផ្សេងផ្សេងវាតំណងជាសាច់ញាតិរបស់អាចឹងឬក៏មិត្តភក្តិរបស់គាត់ទាំងអស់ហ្នឹងក៏មានការពាក់ព័ន្ធដែរដោយថាមិត្តស្រីរបស់អាចឹងហ្នឹងសុទ្ធសឹងតែជានារីឯករាជ្យហៅលួយចំណូលបានខ្លួនឯងចឹងណាដែលមានអ្នកខ្លះទៅធ្វើការជាបុគ្គលិកនៅក្នុង office ខ្លះទៀតទៅធ្វើការខាងបែបអចលនទ្រព្យនិងមិត្តស្រីខ្លះទៀតទៅជាក្លៀននុបដ្ឋាយិកាជាប៉ែតអ្នកខ្លះទៀតមានហាងបើក business ខ្លួនឯងហើយឡងពេលមិត្តស្រីទាំងអស់នឹងតាក់ទងជាមួយអាចឹងណាពួកគេតែងតែពិភាក្សានិយាយរឿងបញ្ហាលុយកាក់កឹកគូឲ្យបានដិតដល់ស្វែងរកបរិមម្នាក់នៅជាមួយគ្នានៅថ្ងៃអនាគតសាងជីវិតគ្រួសារពោពេញទៅដោយភាពស្មោះត្រង់មានសុភមង្គលអីចឹងណាដោយថាមិត្តស្រីទាំងអស់នឹងពួកគេរវល់ធ្វើការទៅបោធ្វើការជាខ្លាំងអត់មានពេលវេលាដើរហើរមកក្រៅស្គាល់បរោះល្អល្អអីទេនៅពេលដែលអញ្ចឹងលឺអញ្ចឹងគឺបង្ហាញថាខ្លួនឯងនេះគឺជា gentleman គឺជាបរោះដែលយកចិត្តទុកដាក់ទៅលើមនុស្សស្រីអាចជួយមើលថែពួកគេបាននឹងមានមិត្តស្រីខ្លះទៀតទៅបាននិយាយថាអញ្ចឹងនៅក្នុងរយៈពេល6ខែដំបូងដែលបានស្គាល់គ្នាជាមួយអញ្ចឹងគឺពួកគេជួបគ្នាជារៀងរាល់ថ្ងៃហ្មងណាហើយមួយថ្ងៃជួបជាមួយនឹងអញ្ចឹងរហូតដល់3ដងជួបញឹកមែនតែនសកម្មភាពទាំងអស់នេះហើយដែលធ្វើឲ្យមិត្តស្រីទាំងអស់ហ្នឹងពិបាកជាខ្លាំងនៅក្នុងការសង្ស័យមកលើអាចឹងនឹងបាននិយាយពីពេលដែលអាចឹងទៅតាក់ទងជាមួយនឹងយ៉ានជីហ្នឹងឯងអាចឹងបង្ហាញកង
ងធនាគារបើគាត់ថាមានលុយច្រើនហ្នឹងអាហ្នឹងគឺជាកងធនាគារខ្លាំងខ្លាយទេគាត់ fake គាត់បង្កើតដើម្បីមកអហកហើយ style ផោះអញ្ចឹងគឺគាត់ប្រើពាក្យលួងលោមផ្អែមល្ហែមទៅកាន់មនុស្សស្រីទាំងអស់ហ្នឹងថានឹងរៀបការជាមួយនាងហើយគាត់និយាយលៀងខួរក្បាលទៅកាន់មនុស្សស្រីទាំងអស់ហ្នឹងអញ្ចឹងណាឲ្យបាក់ចិត្តស្រឡាញ់គាត់ងប់តែម្ដងចំពោះករណីមួយនេះវាជាមេរៀនជីវិតមួយដែរដែលអាចបង្រៀនឲ្យយើងបានដឹងអំពីការសេពគប់មនុស្សជាពិសេសនៅក្នុងតំណងស្នេហាយើងកុំជឿអ្វីដែលគេនិយាយឲ្យយើងឮគេបង្ហាញឲ្យយើងឃើញយើងខ្លួនឯងត្រូវទៅស្វែងយល់ឲ្យដឹងពីចរិតសីលផោះមនុស្សអ្នកហ្នឹងជាមនុស្សបែបណាដែរសូមឲ្យដឹងស្វែងយល់អស់ចាំសម្រាប់ចិត្តថាតើគួរបន្តជាមួយមនុស្សប្រភេទហ្នឹងឬក៏ដាច់ចេញអូខេក្តីនឹងថ្ងៃនេះខ្ញុំបញ្ចេញមតិយោបល់តាមប៉ុណ្ណឹងតើបងប្អូនអ្នកគ្នាមានមតិយោបល់យ៉ាងណាដែរចូលរួមបញ្ចេញមតិយោបល់អ្នកមួយនៅខាងក្រោមវីដេអូនេះហើយខ្ញុំក៏សូមអរគុណជាខ្លាំងផងដែរទៅកាន់បងប្អូនយើងទាំងអស់គ្នាដែលតាមដានស្ដាប់វីដេអូខ្ញុំកន្លងមកជូនពរឲ្យស្នងល្អ Take care Bye bye